នគរបាលស្រុកគៀនស្វាយស្រាវជ្រាវឃាត់ខ្លួនបុរសម្នាក់ករណីបង្កហិង្សាដោយចេតនាក្រុមហ៊ុនសែងអីដែលគាត់ដែលស្មិនធ្វើឲ្យគេអត្ថានរបស់លោកអ្នករួមនៅមានសុភមង្គលនិងតន់សម័យទូរស័ព្ទលេខ 09:30 ខែកក្កដាឆ្នាំ2020វេលាម៉ោង22:30នាទីនៅចំណុចភូមិស្ដៅកន្លែង3ឃុំដីឥដ្ឋស្រុកគៀនស្វាយខេត្តកណ្ដាលបើតាមប្រភពព័ត៌មានពីសមត្ថកិច្ចបានឲ្យដឹងថាជនរងគ្រោះឈ្មោះភោកស្រីស្រស់អាយុ21ឆ្នាំជនជាតិខ្មែរមានទីលំនៅភូមិកណ្ដាលលើឃុំបន្ទាយដែកស្រុកគៀនស្វាយខេត្តកណ្ដាលមុខរបរកសិកររងរបួសជាំហើមលើបបោមាត់ ពកលើថ្ងាស1កន្លែងពកលើក្បាល2កន្លែងស្នាមជොមត្រង់ស្មាខាងស្ដាំជាច្រើនកន្លែងចំណែកជនសង្ស័យឈ្មោះកែឈឿនហៅរ៉ាភេទប្រុសអាយុ46ឆ្នាំជនជាតិខ្មែរមានទីលំនៅភូមិស្ដៅកន្លែង3ឃុំដីឥដ្ឋស្រុកគៀនស្វាយខេត្តកណ្ដាលមុខរបរបុគ្គលិកកំពុងផែស្វាយ័តភ្នំពេញកំពុងរត់គេចខ្លួនដកវត្ថុតាងបានរួមមានកាំបិតចិតបន្លែ1ផ្លែដែកដងឈើមានប្រវែងសូន្យចុចសាមសិបមួយម៉ែត្រ ប្រដាប់វាយមួយពណ៌សបែកជាបំណៃតូចៗបច្ចុប្បន្នកំពុងចំណាយយុតិធធកំពុងសហការជាមួយកម្លាំងប៉ូស្រាវជ្រាវស្វែងរកជនសង្ស័យដើម្បីអនុវត្តតាមនីតិវិធីច្បាប់ក្រុមហ៊ុនសេងអីដែលគាត់ដែលស្មិនធ្វើឲ្យគេអត្ថានរបស់លោកអ្នករួមនៅមានសុភមង្គលនិងតន់សម័យទូរស័ព្ទលេខ 09 42 42 42